ទសបញ្ជន៍ជាទីមេត្រីបើតាមការចិញ្ច່າຍដោយសារព័ត៌មានចិនសិនហួរនារុស្ស៊ីថ្ងៃច័ន្ទសប្តាហ៍នេះបានឲ្យដឹងថាប្រទេសចិនបានបញ្ជូនយន្តហោះ AG600 ដែលជាប្រតិផលក្នុងស្រុកសត្វឲ្យហោះចင်းពីផ្ទៃសមុទ្ររបស់ប្រទេសចិនគូជម្រាបផងដែរថាយន្តហោះ AG600 គឺជាប្រភេទយន្តហោះដែលអាចហោះឡើងនិងចុះចតលើដីគោកប្រមទាំងផ្ទៃទឹករបស់ចិន AG600 ជាប្រភេទយន្តហោះអាចហោះឡើងនិងចោះចតលើដីគោកព្រមទាំងផ្ទៃទឹករបស់ជននិងដឹកនាំការហោះហើរមួយចេញពីផ្ទៃសមុទ្រនៅត្រីមាសទី2ឆ្នាំ2020នេះនេះមកតាមការចេញផ្សាយដែរទីផ្នែកងាយសាព័ត៌មានចនស៊ិនហួរនៅរសៀលថ្ងៃច័ន្ទទី25ខែឧសភាឆ្នាំ2020ទីផ្នែកងាយសាព័ត៌មានចនស៊ិនហួរផ្អែកលើក្រុមហ៊ុនសហប្រតិបត្តិការឧស្សាហកម្មយន្តហោះរបចិនឬហៅកាត់ថា AVIC បានអោយដឹងថាយន្តហោះខ្នាតធំ AG600 នេះនឹងធ្វើការហោះហើរធំរបស់ តែចេញពីផ្ទៃសមុទ្រនៃតំបន់ឆ្នេរទីក្រុងឈិនតាវនៃខេត្តសានតុងស្ថិតនៅភ ieck ខាងកាយប្រទេសចិនក្រុមហ៊ុន AVIC បានបន្ថែមថាកាហោះហាននេះនឹងคล้ายជាការបោះជំហានមួយដ៏ធំនៃក្រុមហ៊ុនអភិវឌ្ឍន៍ Yunduo AG600 គួរជំរឿនផងដែរថា AG600 ឬមានឈ្មោះមួយទៀតថាខុនឡុងត្រូវបានអភិវឌ្ឍនឹងផលិតឡើងដោយក្រុមហ៊ុន AVIC ដោយវាជាប្រភេទយន្តហោះធំបំផុតនៅលើពិភពលោកអាចហោះឡើងរួចចុះចតវិញទាំងពីរលើដីគុកនិងផ្ទៃទឹកយន្តហោះមានទន ទេពិសេសសម្រាប់ប្រតិបត្តិការជួយសង្គ្រោះพร้อมទាំងគ្រប់ក្រងនិងបង្ការគ្រោះមហន្តរាយធម្មជាតិ